ចតារោធម្មាវដ្ឋន្តោអាយុវណ្ណោសុខੰពលំ។ ធម៌គឺព្រះពុទ្ធពរទាំងឡាយ4ប្រការ អាយុក៏សូមឲ្យញាតិញោមកណាបគុណចាស់មាននៅជនមាយុយឺនយូរជាងរយព្រះវស្សា។ ទី2 សុខៈ ក៏សូមឲ្យកណាបគុណចាស់ញាតិញោមទាំងអស់បាននៅសេចក្តីសុខកាយសប្បាយចិត្ត។ ទី3 វណ្ណៈ ក៏សូមឲ្យមាននៅពណ៌និងសម្បុរកាយផរផង់សមរម្យល្អ។ ទី4 ពលៈ ក៏សូមឲ្យមាននៅកម្លាំងកាយនិងកម្លាំងសទ្ធាបរិបូរណ៍ប្រព្រឹត្តទៅនៅក្នុងសរីរៈរាងកាយ ក៏ដូចជាសន្តានចិត្ត។ បណ្ដាពុទ្ធពរទាំងឡាយ4ប្រការនេះ វត្តហន្តោ ក៏សូមឲ្យវៃវឌ្ឍនាការចម្រុងចម្រើងកងកើនកើតមានដល់កណាគុណចាស់ញាតិញោមស្រីប្រុសទាំងឡាយផងដែរ។ ថ្ងៃនេះខ្ញុំបកណាអាត្មាភាពក៏បានឱកាសសម្ដែងនៅពធទេសនា ដើម្បីជាបាដិការៈតបស្នងឆ្លងសទ្ធារបស់អស់លោកអ្នក តែបើការសម្ដែងមានការខ្វះខាតលើសលួសបត់បាតអក្សរៈជញ្ជនៈគាថាព្រះបាលីសេចក្តីអត្ថាធិប្បាយឯណាទៅហើយមិនសមគួរដល់សន្តានបតីទឹកចិត្តរបស់កណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ ក៏សូមមេត្តាខន្តីអព្យាស្រ័យដល់រូបខ្ញុំបកណាអាត្មាភាពដែលមានឱកាសសម្ដែងនៅពធទេសនាក្នុងវេលាពេលនេះផងដែរ។ ទីនេះសូមប្រគេនពរនិងចម្រើនពរ។ នមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ។ ខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីក្រាបនមស្ការចំពោះគុណព្រះរតនត្រ័យ ដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរពងពោះ។ សូមក្រាបថ្វាយបង្គំចំពោះកណាបគុណចាស់គ្រប់ព្រះអង្គ ដោយអំណាចនៃកិច្ចនមស្ការមានប្រមាណប៉ុណ្ណេះ ភយន្តរាយឧបទ្រពអពមង្គលដែលបំរុងនឹងកើតមាន សូមឲ្យវិនាសបាត់បង់ចេញទៅ សូមឲ្យសិរីសួស្តីជ័យមង្គលវិបុលសុខចម្រុងចម្រើនកងកើងកើតមានដល់ញាតិញោមស្រីប្រុសទាំងអស់ ដែលជាអ្នកមាននៅប្រសាទសទ្ធា ដើម្បីស្ដាប់យកនៅរសជាតិនៃព្រះសទ្ធម្មវិសេសទេសនា។ តតនន្តរាំងធម្មទេសនាងទេសេសាមិ។ ដំណតដំណើរអំពីបទនមស្ការដល់សង្ខិតនិងសង្ខេបមានប្រមាណប៉ុណ្ណេះ ក៏សូមលើកឡើងនៅពធទេសនានៅក្នុងឱកាសនៃពិធីបុណ្យតកេណានុបទានខួបគម្រប់3ឆ្នាំ អតិកុសលជូនទៅដល់លោកបាសិកាហ៊ីងខុម ដែលជាបុព្វការីជន ដែលលោកបានលះលោកនេះទៅកាន់លោកខាងមុខអស់រយៈកាល3ឆ្នាំមកហើយ ហើយមានអ្នកផ្ដើមទានប្រធានផ្ដើមបុណ្យមានលោកជំទាវស៊ីឌីហ្វីន និងឯកឧត្តមប៊ុនអ៊ុយ ព្រមទាំងបុត្រឯកឧត្តមលិនស៊ីដេនីន និងលោកជំទាវយ៉ាបសុផិន ព្រមទាំងបុត្រលោកស្រីលឹមស៊ីដេពីន និងព្រមទាំងបុត្រលោកស្រីលឹមស៊ីដេរិន ព្រមទាំងបុត្រលោកស្រីលឹមស៊ីដេឌិន និងលោកតង់ឈឿត ព្រមទាំងបុត្រឯកឧត្តមលឹមស៊ីដេលីស និងលោកជំទាវយឹមថាវរី ព្រមទាំងបុត្រលោកស្រីលឹមស៊ីដេលីស និងលោកថងសុកហៀង ព្រមទាំងបុត្រលោកស្រីលឹមគុន្ធា និងលោកឆាយស៊ីម ដែលលោកមាននៅប្រាសាទសធានណាស់ក្នុងទីនេះ ប្រពឡើងនៅគេហដ្ឋានភូមិគ្រឹះឯកឧត្តមលឹមស៊ីដេនីន និងផ្ទះលេខ11 ផ្លូវលេខ321 សង្កាត់បឹងកក់2 ខណ្ឌទួលគោក រាជធានីភ្នំពេញ។ ដូច្នេះដើម្បីឲ្យស្របជាមួយនឹងកិត្តិយសក្រុមគ្រួសារញាតិសន្តាន ក៏ដូចជាប្រពឡើងនៅគុណគឺសេចក្តីល្អរបស់ញោមឧបាសិកា ដែលលោកបានលះលោកនេះទៅកាន់លោកខាងមុខ។ ខួបនេះពុំមែនរាប់ថាគឺជាខួបដែលយើងត្រូវសប្បាយរីករាយទៅដោយដូរតន្ត្រីប្រគំកោត ឬក៏តែយើងត្រូវប្រព្រឹត្តទៅដោយភាពសប្បាយរីករាយ ដូចជាយើងប្រពឡើងនៅខួបកំណើតដែលសម័យថ្មីបច្ចុប្បន្ននេះ គេប្រពឡើងដើម្បីជាការអបអរសាទរដល់អាយុ1ឆ្នាំ2ឆ្នាំប្រពប្រព្រឹត្តទៅ។ ដែលជាការញ៉ាំងនៅសេចក្តីរីករាយឲ្យកើតឡើង ប៉ុន្តែយើងគឺជាការសម្ដែងនៅទឹកចិត្តដឹងគុណតបគុណចំពោះលោកអ្នកដ៏មានគុណ ថាអោម៉ែឲ្យម៉ែម្ដាយបានបង្កើតកូនមក ម៉ែបានលះបង់មួយជីវិតដើម្បីកូន ចង់ផ្ដើមសពគ្រប់ប្រការទំនប់បំរុងកូនមានបានមកដល់បានជាឯកឧត្តមលោកជំទាវ កូនគិតថាកូនមានឱកាសដើម្បីប្រពឡើងជូនម៉ែជូនពុកឲ្យទៅកាន់ទីនេះមួយទីនោះមួយ ដែលម៉ែនិងពុកចង់ទៅ ទីកន្លែងនេះ សម្លៀកបំពាក់នេះ ម្ហូបអាហារនេះ របស់របរនេះ ទំនើបល្អល្អ ម៉ែគួរតែបានប្រើ។ ឥឡូវម៉ែលះលោកនេះទៅកាន់លោកខាងមុខហើយ ពេលដែលបានហូបឆ្ងាញ់កនឹកដល់ម៉ែ ពេលដែលបានបោះប្រើប្រាស់សម្លៀកបំពាក់ល្អល្អកនឹកដល់ម្ដាយនឹកដល់ឪពុក ពេលដែលបានមានផ្ទះមានសម្បែងរហូតទៅដល់ភូមិគ្រឹះនៅ ក៏យើងនឹកទៅដល់គ្រឹះដែលមិនន័យថាសំខាន់ជាងផ្ទះនោះ គឺម្ដាយឪពុកនេះឯង។ ហើយពេលដែលយើងឈឺមានពេទ្យមានហ្មមើលថែបំរើ ក៏យើងនឹកទៅដល់សន្តានចិត្តរបស់លោកអ្នកដ៏មានគុណ ដែលបានញ៉ាំងយើងកងថ្កើនដងឧត្តមជាព្រំបង្កើតកូនមក ហើយរក្សាបីបាច់ថ្នាក់ថ្នមបបោះអង្អែលលួងលោមរហូតទៅដល់ទីបំផុតទៅ ឲ្យយើងទាំងអស់គ្នាទទួលបាននៅសេចក្តីសុខ ទទួលបាននៅសេចក្តីចម្រើន។ ស្គាល់ញាតិញោមមកច្រើនទៅដែរណា ដែលញាតិញោមលោកមានឱកាសបានសែបគប់ជាមួយនឹងប្រសង់ ហើយនៅក្នុងការកសាងសេចក្តីល្អ ចូលដល់ទៅទីបំផុតទៅ មិនមានអ្វីក្រៃលែងជាងពធព្រះវិន័យដែលព្រះដ៏មានពភិព្រះអង្គទ្រង់ត្រាស់សម្ដែងទៅ នឹងញាតិញោមស្រីប្រុសទាំងអស់ទាំងឡាយពិចារណាទៅ ក៏គង់តែនឹងដឹងហើយណា។ យ៉ាងដូចម្ដាយញោមឧបាសិកាខុំអីនេះ មិនដឹងជាលោកលះបង់អ្វីខ្លះ ទម្រាំទាំងបិទភ្នែកលះលោកនេះទៅកាន់លោកខាងមុខ បានឃើញភូមិមកគ្រឹះដល់ប្រសើរឧត្តមឧត្តមរបស់កូនរបស់ចៅ ប៉ុន្តែមើលទ្រព្យសម្បត្តិអ្វីអ្វីពុំអាចទៅទិញដូរយកទៅនៅដង្ហើមរបស់ម្ដាយឲ្យប្រព្រឹត្តទៅតទៅទៀតបាន ម្ល៉េះហើយក៏មានតែសម្រេចលើកឡើងនៅកងការមហាកុសលឧទ្ទិសផលជូនទៅដល់ទៅញាតិញោមស្រីប្រុសទាំងអស់ពិចារណាថា ពេលស្លាប់ជាពេលអស់កម្មសិទ្ធិ ពេលនាំជីវិតចាកកាយា ក្តីស្លាប់ឥតមានអ្នកត្រូវការ តែមជ្ឈមាមិនយោគយល់ ម៉ែឪកូនចៅប្តីប្រពន្ធ សង្សារទ្រពធនធ្លាប់ថ្កើនកល ជាទីស្រឡាញ់ពេញនិមល គង់ក្រោមឥទ្ធិពលក្តីប្រាស់ព្រាត់ អ្នកអាក្រក់អ្នកល្អអ្នកសខ្មៅ អ្នកប្រាជ្ញអ្នកខ្លៅអ្នកក្រខ្សត់ សុទ្ធតែមានកម្មជាបន្ទាត់កំណត់ចែងចាវាសនាអើយ។ មើលដូចយ៉ាងញោមឧបាសិកាខុំដល់ទៅទីបំផុត បើទោះបីជាកូនមាននៅភូមិគ្រឹះដ៏ល្អ បំពាក់ទៅដោយគ្រឿងសង្ហារឹមដ៏ប្រណិតវិចិត្រវិចង់ មានកិត្តិយសកេរ្តិ៍ឈ្មោះគ្រប់គ្នាយ៉ាងក៏ដោយចោះ ខ្លួនឯងបានតែនៅត្រឹមតែរូបថតមួយផ្ទាំង ដែលគេផ្ដិតបន្តក់តម្រៀបដាក់នៅផ្កាជាការោន ឲ្យដឹងថាពលគឺលោកបានលះលោកនេះទៅកាន់លោកខាងមុខហើយ។ ចឹងញាតិញោមស្រីប្រុសទាំងឡាយក៏បានជាគ្រឿងត្រេះរិះ និងបានជាគ្រឿងពិចារណា ហើយសិក្សាសង្កេតពិនិត្យទៅ សូមកុំឲ្យជីវិតរបស់យើងមានសេចក្តីស្រវឹង មានសេចក្តីស្រវឹង ពីព្រោះយើងនៅមានកម្មសិទ្ធិ ប្រពន្ធអញ ប្តីអញ របស់អញ ទ្រព្យអញ អ្វីអ្វីទៀតអញ ប៉ុន្តែយើងគិតថាយើងភ្លេចគិត មានថ្ងៃមួយគឺសេចក្តីស្លាប់ គឺដកសិទ្ធអ្វីអ្វីទាំងអស់ គឺអត់មាននរណាម្នាក់មកដកយើងទេណា។ យើងធ្វើការទៅរាជការ ធ្វើការរកទទួលទានរបររកស៊ី ខ្លាចក្រែងបុណ្យស័ក្តិយុអំណាចរបស់យើងត្រូវបាត់បង់ទៅដោយប្រការណាដោយប្រការណា ប៉ុន្តែយើងក៏ខ្លាចបាត់បង់ទៅនៅអាយុជីវិតរបស់យើង គឺជាការបាត់បង់នៅអ្វីអ្វីគ្រប់យ៉ាងទាំងអស់ សំបីតែលៀបយសសរសើរអ្វីអ្វីទាំងអស់ គឺត្រូវបាត់បង់ទៅ ត្រូវវិនាសអន្តរាយទៅតែម្ដង។ ចឹងគ្រាន់តែលើកឡើងបញ្ជាក់បង្ហាញគណៈគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ ពិសេសដែលញាតិញោមបានស្ដាប់នៅសំឡេងពធនេះ។ ញាតិញោមពុំដែលបានស្ដាប់ក៏គង់តែនឹងមានពុំដែលបានត្រេះរិះពុំដែលបានពិចារណាក៏គង់តែនឹងមានដែរប៉ុន្តែបើទោះបីជាយើងមិនដែលគិតពីវាបើទោះបីជាយើងមិនដែលរវល់ជាមួយវាបើទោះបីជាយើងមិនដែលខ្វល់ជាមួយវាទីបំផុតវានឹងមកដល់ដោយពិតប្រាកដជាជាក់ជាមិនខានយ៉ាងញាតិញោមមើលមនុស្សរស់នៅអាស្រ័យទៅដោយលោកធម៌មានលៀបឥតលៀបមានយុះឥតយុះសរសើរនិន្ទាហើយអត់មានកិច្ចអំពីប៉ុណ្ណឹងទៅរួចទេមានលៀបឥតលៀបមានយុះឥតយុះសរសើរនិន្ទាសុខទុក្ខតែដល់ទៅសត្វលោកដែលមាននៅកំណើតដែលសត្វលោកបានពិចារណាទៅសត្វលោកមិនមាននៅគ្រឿងបញ្ញាគឺការកំណត់ដឹងសត្វលោកចង់តែបានលៀបចង់តែបានយុះចង់តែបានសរសើរចង់តែបានសុខទាំងដែលភ្លេចគិតថាលៀបវាគូជាមួយនឹងឥតលៀបយុះវាគូជាមួយនឹងឥតយុះតសើវាគូជាមួយនឹងនិន្ទាសុខវាគូជាមួយនឹងទុក្ខដូចញាតិញោមស្រីប្រុសទាំងអស់ពេលហ្នឹងញាតិញោមរៀងបែបស្អុះឧទាហរណ៍ណាតែគេមិនស្អុះទេគេមានដង្ហាលមានម៉ាស៊ីនត្រជាក់អីអញ្ចឹងក៏ស្រាប់តែកំពុងឲ្យស្អុះហ្នឹងណាណាមួយបង្វិលដង្ហាលមកបើកម៉ាស៊ីនត្រជាក់ទៅយើងវាសុខស្រួលប្រព្រឹត្តទៅចុះបើមើលមកពីស្អុះហ្នឹងយើងមិនទៅបានស្រួលជាមួយនឹងដង្ហាលលហើយនោះយ៉ាងណារឿងនៅក្នុងដំណើរជីវិតនេះញាតិញោមស្រីប្រុសទាំងអស់ពុំមែនដើម្បីលៀបយុះសរសើរអ្វីទាំងអស់ដែលយើងមាននឹងឯងវាសុទ្ធតែធ្វើឲ្យយើងបានសុខទៅទាំងដែលយើងមិនបានទទួលព្រមទៅនៅក្នុងសេចក្តីសុខទាំងដែលយើងមិនចេះលៃលោកនៅគំនិតរបស់យើងទទួលបាននៅសេចក្តីសុខខ្វះអីអ្នកមានភូមិគ្រឹះសម្រាកសម្រានទៅអត់សុខអត់ស្ងប់ជាមួយនឹងភូមិគ្រឹះនោះពីព្រោះផ្ទះអាចដើម្បីឲ្យយើងរស់នៅអាស្រ័យកក់ក្ដៅបានប៉ុន្តែមិនអាចដើម្បីឲ្យយើងកក់ក្ដៅទៅទាំងដែលយើងមិនមាននៅធម៌ជាគ្រឿងអប់រំធម៌ជាគ្រឿងចម្រើនទេណាបើមានឡានស្អាតមានរបស់របរប្រើប្រាស់ទំនើបប៉ុន្តែបើជិះឡានដើររកកូនដែលជាប់គ្រឿងញៀនជិះឡានដើររកប្តីដែលមានអ្នកថ្មីជិះឡានរកប្រពន្ធដែលដើរលេងល្បែងជិះឡានរកម្ដាយរកឪពុកដែលប្រព្រឹត្តអំពើពាលាអវាសែវាគ្មានអីទៅជារឿងខ្លឹមសារចឹងបានព្រះដ៏មានពភាព្រះអង្គទ្រង់មើលឃើញនៅដំណើររបស់សត្វលោកគឺរមែងមានគ្រឿងជាប់ជំពាក់ឲ្យសត្វលោកខ្លះមិនដែលបានពិចារណាទៅដល់សភាពភាវៈមិនទៀងជាទុកមិនមែនជារបស់ខ្លួនសំបីមិនតបន្តិចសំបីតែបានគិតឃើញយ៉ាងឯកឧត្តមលោកជំទាវអីនេះមានតែដែរនឹកគិតអីរឿងអ្វីចង់បានអ្វីត្រូវការអ្វីនឹកឃើញអ្វីវាបានវាលះទៅដោយសារអំណាចនៃខ្លួនឯងមានអំណាចដោយសារតែខ្លួនឯងមានយុះដោយសារតែខ្លួនឯងមានសេរីមានគ្នាសពតែគ្រប់ប្រការប៉ុន្តែរឿងស្លាប់រឿងលះលោកនេះទៅទាំងដែលយើងទាំងអស់គ្នាមិនមាននរណាម្នាក់ជួយបានទីបំផុតត្រឹមតែយំសោកស្ដាយសំណោះប៉ុណ្ណឹងបុត្រភរិយាទ្រព្យសម្បត្តិអ្វីដែលយើងត្រូវលះទៅដែលយើងត្រូវចោលទៅហើយទាំងដែលយើងមាននៅឱកាសនៅក្នុងការសាងនៅសេចក្តីល្អតាមរយៈការធ្វើនៅអំពើល្អរបស់យើងតាមរយៈការមានបានរបស់យើងយើងអត់ដែលទៅគិតធ្វើផងណាហើយដល់ទៅទីបំផុតទៅទេញាតិញោមពិចារណាមើលពីព្រោះបុរាណលោកផ្ដាំលោកឲ្យយើងដាក់ពេលដែលមនុស្សស្លាប់នឹងឯងគេយកកាក់ដាក់នៅក្នុងមាត់ហើយដល់ពេលដុតទៅមានទៅកាក់នឹងទៅជាមួយអីទៅតែសាច់ទៅតែឈាមទៅតែខ្លាញ់ទៅតែខ្ទុះអញ្ចឹងទៅតែឆ្អឹងយើងរំលត់បានប៉ុន្តែដល់ទៅពេលកាក់នឹងនៅដដែលថាស្លាប់ទៅមិនអាចដើម្បីនឹងដឹកនឹងលីនឹងយួរនឹងអស់នឹងសែងអ្វីទៅជាមួយទេហើយចេះអត់មានការអប់រំចិត្តអត់មានទទួលព្រមទេអស់ប្រមាណក៏អស់ទៅឲ្យតែខ្ញុំបានរស់អស់ប្រមាណក៏អស់ទៅឲ្យតែខ្ញុំបានថ្កុងថ្កើងឲ្យតែខ្ញុំបានរុងរឿងប៉ុន្តែរឿងនៅលើលោកនេះដែលរឿងយើងដោះស្រាយបានតែរឿងក៏ជាមួយនឹងមច្ចរាជយើងមិនអាចដោះស្រាយបានដូច្នេះសត្វលោកកុំស្រវឹងណាស្រវឹងនឹងជីវិតភ្លេចងាប់ស្រវឹងនឹងទ្រព្យភ្លេចអនិច្ចំស្រវឹងនឹងកម្លាំងភ្លេចរោគស្រវឹងនឹងលោកភ្លេចលៀងស្រវឹងនឹងជំនាញភ្លេចប្រយ័ត្នស្រវឹងនឹងសម្បត្តិភ្លេចសិលទានស្រវឹងនឹងមានភ្លេចក្រស្រវឹងនឹងត្រាច់ចោភ្លេចផ្ទះសម្បែងស្រវឹងនឹងក្មេងភ្លេចចាស់ ស្វឹងអ្វីទៀតច្រើនណាស់ ភ្លេចកោតក្រែង ស្វឹងនឹងប្តីប្រពន្ធគ្នាឯង ភ្លេចម៉ែភ្លេចឪ គ្រាន់តែនឹកឃើញលុយផ្ញើឲ្យម៉ែនោះជាង10ថ្ងៃហើយ ម៉ែចេះថាកូនអើយមិនសូវសបោអីចាយទេ ចេះមិនជាស្អប់អីទេ ម៉ែនឹកឃើញភ្លេចចុះភ្លេចឡើង បើផ្សារអូអាស័យផ្សារថ្មីដូរជៀនពេជ្រដូរអីអត់ភ្លេច អូតែឃើញណាថ្មីនឹងទៅអួតគ្នាណា បានទៅប្រសើរទៅ ទាំងដែលខ្លឹមសារនៃអត្តន័យមនុស្សយើង ទោះបីយើងខំបំពាក់បំពន់ទៅប៉ុណ្ណា ទីបំផុតវាជារបស់ស្មោកគ្រោក គួរឲ្យដល់នៅសេចក្តីសង្វេគ គួរឲ្យដល់នៅសេចក្តីពិចារណា។ ប៉ុន្តែបើយើងប្រដាប់ចិត្តប្រដាប់កាយរបស់យើងដោយគ្រឿងអលង្ការហើយ សូមឲ្យចិត្តរបស់យើងប្រដាប់ទៅដោយគ្រឿងអលង្ការដ៏ល្អ ពោលគឺខន្តីធម៌ផងដែរ។ តើអត់ខន្តីទៅជេរគេពេញផ្សារសូយ៉ាឡើយ តើអត់ខន្តីទៅឆ្លោះជាមួយអ្នកអាយ៉ែឡាន តើអត់ខន្តីទៅឆ្លោះជាមួយអ្នកបើកឡានហើយជិះមិនផុត តើអត់ខន្តីទៅទាស់ជាមួយរឿងកូនហូបបាយមិនអស់ពិចារ ហើយវាយទៅដោមច្រំធាក់ វាសំថ្ងៃសិលចេះផង ត្រោមជើងអត់ណា គង់ថ្ងៃសិលទេអាហើយ ចុះមិនក្រៅពីថ្ងៃសិល មិនចង់ស៊ីសាច់ចុះ។ មនុស្សយើងតើអត់ខន្តីមានតែរស់នៅបានសុខអីណា? បើយើងពាក់មាសពាក់ពេជ្រពាក់គ្រឿងអលង្ការទាំងអស់ វាពាក់បានតែសបកកាយហ្នឹង ទាំងដែលជារបស់មិនដឹងនាំមកនៅភ័យអន្តរាយ ខ្លាចចោលលួចបាត់បង់ទៅ។ ប៉ុន្តែមនុស្សដែលមានខន្តីធម៌ ម្ដាយដែលមានខន្តីធម៌នេះ កូនស្រឡាញ់មុតជាងនរណាទាំងអស់ ចឹងហើយបានញាតិញោមស្រីប្រុសទាំងអស់ពិចារណាទៅដល់រឿងហ្នឹង។ យើងមានខន្តីគឺជាគ្រឿងអលង្ការរបស់អ្នកប្រាជ្ញទាំងឡាយ ជាបុគ្គលអ្នកឆ្លាតទាំងឡាយ។ រឿងរ៉ាវមួយចំនួន ក្រុមគ្រួសារជួបវិបត្តិអន្តរាយ ត្រូវទទួលស្គាល់ណា សត្វលោកមានកម្មជារបស់ខ្លួន មិនអាចអ្វីទាំងអស់សុទ្ធតែយើងចាត់ចែងបានទាំងអស់ទេណា។ បើយើងចាត់ចែងបានទាំងអស់ មិនមែនអ្នកខ្លះកូនមកស្រីទាំងអស់ ហើយខ្លះហ្នឹងចំណាប់វិជ្ជបណ្ឌិតកូនមកប្រុសទាំងអស់ មិនតែឲ្យមានស្រីខ្លះទៅ។ រឿងរ៉ាវសំបីតែខ្លួនយើងពេលខ្លះអត់ទាំងត្រូវជាមួយរឿងច្រមុះ វាមិនសូវស្រួច អត់ទៅត្រូវរឿងពណ៌វាមិនសូវហៀ អត់ទៅរឿងភ្នែកវាមិនសូវស្អាត អត់ទៅរឿងចើមទៅកោចេញគូថ្មីនៅវាស្អាតទៅវាល្អទៅ។ យើងមើលអ្វីសំបីតែរបស់យើងហើយ រឿងនឹងហើយដែលសត្វលោកត្រូវតែមានការអប់រំចម្រើននៅទឹកចិត្ត កាន់តែមានបានកាន់តែធំ កាន់តែខ្ពង់ខ្ពស់ កាន់តែមានធម៌ជាគ្រឿងគ្រប់គ្រង។ បើមិនអញ្ចឹងទេ ដូចសង់ផ្ទះអត់គ្រឹះអញ្ចឹង ធំទៅធំទៅចងេងចងាងចងេងចងាងដួលក្រែងអញ្ចឹងទៅ ធំទៅធំទៅរកទីពឹងបាន ធំទៅធំទៅរកម្លប់ជ្រកបាន។ ប៉ុន្តែដល់ទៅយើងមាននៅភាពឧត្តមឧត្តមដោយទ្រព្យសម្បត្តិដោយយួរដោយស័ក ហើយធ្វើឲ្យអ្នកដតីរស់នៅក្បែរយើងលោកបានសេចក្តីសុខទៀត សាងល្អប្រព្រឹត្តល្អ រួមជាមួយនឹងកម្លាំងល្អ គឺកម្លាំងកាយកម្លាំងចិត្តរបស់យើង យើងរស់នៅដោយល្អណា ពីព្រោះអត្តន័យនៃជីវិតហូបដើម្បីរស់ រស់ដើម្បីសាងល្អ សាងល្អដើម្បីបញ្ចប់ទៅនៅលោកនេះ តាមរយៈការដែលយើងសាងល្អ។ ញាតិញោមប្រព្រឹត្តបែបនេះ កុំជាប់នឹងរឿងប៉ុណ្ណឹងដែរ នឹកឃើញទៅក៏ភ័យដល់នៅសេចក្តីទុក្ខ ដល់នៅសេចក្តីសោក ពុំមែនជាទិសដៅ ពុំមែនជាសរណៈ។ ប្រសិនបើយើងបានទ្រព្យសម្បត្តិបានអ្វីទាំងអស់នឹងបុត្រភរិយានឹងវាជាសរណៈ ម្លោះសំព្រះដែលមានពភាព្រះអង្គមិនចាំបាច់រត់ចោលបុត្រភរិយា រត់ចោលទ្រព្យសម្បត្តិទៅបួសទេ ដោយសារតែវាជាគ្រឿងជាប់ជំពាក់ទៅ អាស្រ័យគ្នាទៅតគ្នាទៅ នាំមកនៅសេចក្តីទុក្ខ។ តែកិលេសខ្លួនឯងមួយយើងពិបាកទប់ហើយ ហើយដល់ទៅបានក្រុមគ្រួសារខ្លះមិនមានធម៌ មានសេចក្តីល្អនៅក្នុងខ្លួន សាងតែស្ទុចរិត សាងតែអំពើអាក្រក់ រស់នៅជាមួយមានបុព្វដិសារីអស់មួយជីវិត រស់នៅជាមួយមិនមានធម៌ មិនមានទីពឹងដ៏ប្រសើរសម្រាប់ខ្លួនឯង។ ចឹងញាតិញោមស្រីប្រុសទាំងអស់បានពិចារណាទៅដល់រឿងហ្នឹង។ យើងមើលដូចដំណាលពីលោកសេដ្ឋីម្នាក់ ញាតិញោមមានបាន ប៉ុន្តែសេដ្ឋីហ្នឹងគាត់កំណាញ់ណា គាត់ឲ្យតែពីណាដែលមកខ្ចីទ្រព្យសម្បត្តិគាត់ ឲ្យតែណានាមករកខ្ចីគាត់ហ្នឹង គាត់អូអត់បានទេ យកការថ្លៃហើយ ទៅដើរទៅស្រាប់តែគេមកខ្ចីហ្នឹង នឹកឃើញថាឯងក្រមករកអញហើយ។ វត្តឲ្យណាណីមនុស្សយើងដល់អត់ចេះអាណិតទេណា មិនតែមានតែបានហើយ អាចិត្តសន្តានហ្នឹងវាទៅ អូ អាណិតគេទៅ វាអត់មែនទេ អត់មែនចង់ទេ មិនមែនទៅចេះអាណិតអ្នកក្រ មិនមែនចេះអាណិតអី ដូចយ៉ាងអ្នកនៅផ្ទះជាមួយអី យើងមើលខ្ញុំបំរើអ្នកនៅផ្ទះជាមួយ ជួនទៅក៏ជ្រះឆ្អេះឲ្យ សម្ដីអសរោសពទៅគ្រប់ប្រការ ទាំងដែលគ្នាជាមនុស្សដែរអីចឹង យើងមិនបានពិចារណាទៅ ភ្លេចសតិទៅ ជេរថ្មាស់តេះដៀលគ្នាសោបទៅគ្រប់អញ្ចឹងទៅ។ លោកសេដ្ឋីនឹងឯងក៏គាត់កើតចិត្តកំណាញ់ គាត់កើតចិត្តអាក្រក់នឹងកើតឡើង ចាប់ផ្ដើមថាអ្នកណាដែលមកខ្ចីទ្រព្យសម្បត្តិគាត់ គាត់ឲ្យ ប៉ុន្តែឲ្យមានលក្ខខណ្ឌដែរ ថាបើមកខ្ចីគាត់ តតែឲ្យសម្រាកនៅនឹងមួយយប់សិន ញាតិញោម ឲ្យគេងនៅផ្ទះគាត់ ឲ្យសម្រាកនៅផ្ទះគាត់មួយយប់សិន។ បើអ្នកណាដែលដេកទៅហើយ សម្រាកទៅហើយ គេងទៅហើយនឹង មើលតែដេកឡើងជើងឲ្យកញោ អានឹងព្រឹកឡើងខ្ចីអីក៏ឲ្យដែរ ព្រោះអានឹងអត់រត់ទៅណាទេ តែអាណាដេកទៅជើងត្រង់ធ្លូ អានឹងរត់ដែរ គាត់មានវិធីណា។ ក៏ស្រាប់តែពេលនឹង ញាតិញោមកណាគុណចាស់គ្រប់ព្រះអង្គ មានបរោះម្នាក់នោះ គាត់នឹកឃើញថា អើ សេដ្ឋីឯងមានគំនិតអាក្រក់ចង់បោកប្រាស់គេអញ្ចឹងផង មិនអីទេ អញទៅបោកប្រាស់សេដ្ឋីនឹងតែម្ដងណែ។ ញាតិញោមស្រីប្រុសទាំងអស់ បើគេឃើញគេអាក្រក់ហើយ យើងកុំទៅចង់អាក្រក់ជាមួយ ពីព្រោះមនុស្សយើងដោយច្រើន ញាតិញោមពិចារណាមើលថា កំហុសខ្លួនឯងថ្លែងមិនសូវចេញទេ បើកំហុសរបស់គេឃើញផងឮផង មែនទេ? មែនញាតិញោម មែនតែមួយនោះ ក្រៅប្រមាណអត់មែនទាំងអស់។ កំហុសខ្លួនឯងថ្លែងមិនសូវចេញទេ បើកំហុសរបស់គេឃើញផងឮផង ត្រង់អាអត់មើលកូន អត់ដាំស្លនោះមិនររឿងទេ អាឯងនេះដើរដាច់យប់បន្តិចបន្តួចររឿង។ បរោះនឹងគាត់ក៏មានកំណត់ចង់ទៅបោកលោកសេដ្ឋី អូ អញដឹងល្បិចកលលោកសេដ្ឋីនឹងតា អេ ឲ្យតែដេកកញោជើង ដេកអង្គញ់ជើង ខ្ចីប្រមាណក៏ឲ្យដែរ។ ក៏ស្រាប់តែពេលហ្នឹង គាត់ក៏សុំទៅខ្ចីលោកសេដ្ឋីថា ឥឡូវអ្នកឯងសម្រាកនៅផ្ទះនេះមួយយប់ចោះ។ បរោះនោះក៏បានឱកាសសម្រាកហើយ ក៏បានសម្រាកទៅ ដេកឲ្យអង្គញ់រួញជើង ញាតិញោម ទៅដប់ភួយនឹងឲ្យអង្គញ់ចឹងទៅ។ លោកសេដ្ឋីយប់កដាត្រៀតកាន់គោមដើរប្លង់ប្លង់លួចមើល ឃើញបរោះនោះកំពុងតែដេកអង្គញ់ជើង នឹកឃើញជក់មាត់ អានេះស្អែកខ្ចីម៉ានក៏ឲ្យដែរ អត់បោកទេ អាមួយនឹងល្អណាស់ ផុតលេខហ្មង។ ភ្លឺស្វាងឡើង ក៏ស្រាប់តែលុបមុខលុបអីហើយ ស្រស់ស្រូបអាហារហើយ ក៏មកខ្ចីលោកសេដ្ឋីថា លោកសេដ្ឋី ខ្ញុំសុំខ្ចី។ លោកសេដ្ឋីនោះក៏ព្រមឲ្យខ្ចី តាំងពីអង្គ ខ្ចីតាំងឆ្នាំងចាន អ្វីអ្វីច្រើន រហូតទៅដល់ដឹកមិនអស់ ខ្ចីអូតលោកសេដ្ឋីទៅទៀត ដឹកអត់អស់ទេលោកសេដ្ឋី ហើយណាធ្វើដំណើរឆ្ងាយកាត់វាខ្សាច់ផងអីផង សុំខ្ចីអូតលោកសេដ្ឋី។ លោកសេដ្ឋីនោះក៏ថា អ្នកឯងខ្ចីអីក៏អញឲ្យដែរ ឲ្យទៅទាំងអស់ ខ្ចីអូតទៅ។ នឹកឃើញហ្នឹងប៉ុណ្ណេះគ្រប់ទឹក នាំអូតនាំអីហ្នឹងទៅ អញឹមមនុស្សបោកគេបានអញ្ចឹងណា ដូចចោលឆក់គេបាននោះ ប៉ុណ្ណេះគ្រប់ទឹក វាវទៅគេចាប់បាន មានណាគ្រប់ទឹកបើហើយដល់អញ្ចឹង។ ញាតិញោមមើល សបាយចេះសបាយជាមួយនឹងរឿងធ្វើអាក្រក់ មនុស្សយើងតែរលត់សតិចេះសបាយជាមួយរឿងធ្វើអាក្រក់ ហើយមកបន់អញ្ចឹង ច្រឡំស្បែកជើងគេពីណាបានស្បែកជើងថ្មីទៅ។ បើអ្នកដែលមានចិត្តណ អ្នកណាណមិនដឹងគេកើតទុកប៉ុណ្ណា បើគេបាត់ស្បែកជើងនឹងឯង អ่ะ បើគេអាប់លុយលើស អ่ะ សងោមទៅហើយ។ កាលឥឡូវអាប់លុយលើស យើងដូចជារៀងដូចមិនដឹងទៅសាងអីជាមួយស្តុកគេនោះ យកតែមកគ្រប់មកគ្រប់ទៅ មករបស់យើងទៅ ដឹកអូតនោះចេញទៅ។ កណាគុណម្ចាស់ ញាតិញោមស្រីប្រុសទាំងឡាយ ក៏ស្រាប់តែពេលនឹងឯងឆ្ងាយពេក អូតនឹងទៅអត់រួច ដួលបកាច់បកិនទៅ ក៏ស្រាប់តែប្រាប់ដល់បរោះនឹងថា មនាលអ្នកដល់ចម្រើន ខ្ញុំជាអូត ខ្ញុំមិនអាចដឹកអ្នកតទៅមុខទៀតបានទេ ពីព្រោះខ្ញុំឥឡូវនេះខ្ញុំនឹងត្រូវស្លាប់ឥឡូវនេះហើយ ខ្ញុំដាច់ខ្យល់ ខ្ញុំអស់កម្លាំងណាស់ហើយ ខ្ញុំក៏សូមផ្ដាំអ្នកផងដែរថា ខ្ញុំមិនអាចជូនអ្នកទៅបាន ហើយខ្ញុំក៏រួចបាបកម្មពីវរាដែរ ថាអ្នកឯងមានបាបអីបានមកកើតជាអូតបាន? អូតក៏ប្រាប់ថា បពិត លោកដ៏ចម្រើន ខ្ញុំដែលមកកើតជាអូននេះ ព្រោះអាស្រ័យជាតិដែលកន្លងទៅហើយ ខ្ញុំធ្លាប់បានលួចស្បែកជើងគេមកគូ បានជាខ្ញុំមកកើតជាអូននេះ ខ្ញុំក៏ឲ្យគេជិះឡើងវិញទៅ ដើម្បីសងនឹងអ្វីដែលខ្ញុំបានលួចគេនោះ។ អើហើយក៏ដាច់ខ្យល់ស្លាប់បាត់ទៅអូននោះ។ ហ៊ីអូនដែលអូនគ្រាន់តែលួចស្បែកជើងគេមកគូ មកកើតជាអូន ហើយចូលអញប្រុងលួចទាំងអូនទៀត ទៅកើតជាអី? ញាតិញោមស្រីប្រុសទាំងអស់ពិចារណាមើល គ្រាន់តែលួចស្បែកជើងគេមកគូ មកកើតជាអូន ដល់ចូលបរោះនេះធ្លាប់ប្រុងលួចទាំងអូនទៀត វាមកកើតជាអី? ដល់ទៅអញ្ចឹង ពិចារណាឃើញនៅកំហុសរបស់ខ្លួនឯង នាំយករបស់របរហ្នឹងមកជូនលោកសេដ្ឋីវិញ។ អើលោកសេដ្ឋី អានេះដូចចិត្តមែន យកទៅភ្លាមមកវិញភ្លាម មើលដេកអង្គុញជើងល្អមែន បានថាលោកសេដ្ឋីឲ្យខ្ញុំ លោកកាត់កអាកក៏ខ្ញុំសុំទោសទៅចាស់។ ខ្ញុំសូមជម្រាបលោកសេដ្ឋីតាមត្រង់ ខ្ញុំមកបំណងនេះគឺដើម្បីបោកលោកសេដ្ឋីទេ ប៉ុន្តែឥឡូវអូតនឹងវាបានស្លាប់ វាបានងាប់ទៅហើយ ដោយសារវាធ្លាប់លួចទំនប់ជើងគេមកគូ បានបង្កើតជាអូតឲ្យគេជិះ។ អញ្ចឹងខ្ញុំប្រុងលួចទាំងអូតទៀត ខ្ញុំខ្លាចតែកើតទៅជាស្អីផ្សេងទៀតទេ ខ្លាចឲ្យបំរើគេទៅវិញ។ បានលោកសេដ្ឋី យីអានេះលួចយកជើងគេមកគូ មកកើតជាអូត អញលួចគេមកយកហើយ មកកើតជាអីយោ? ក៏ឈប់លួចទៅ បរិច្ចាគទ្រព្យសម្បត្តិចំណាយ ដោយសារតែរលឹកឃើញនៅអំពើអាក្រក់ អំពើមិនគប្បីរបស់សត្វអូន។ ហើយមនុស្សយើងតើរលត់សតិទៅអត់ទេ? លៀបយោសទៅសើសុកផ្កាប់មុខទៅ សំបីតបងប្អូនឯងក៏លែងស្គាល់ដែរ យ៉ាងរឿងព្រំដី យ៉ាងរឿងគេអកមរតកអី យើងមើលបងប្អូនចេញពីសាច់តែមួយ រស់នៅសន្សំសេចក្តីសុខតែមួយ ខ្លះមិនមែនជាមួយតែបងប្អូនឯង រហូតទៅដល់ម្ដាយឪពុកខ្លួនឯងទៀត ហើយទាំងដែលថាម្ដាយឪពុកបង្កើតយើងមក យើងមើលគ្រាន់តែម្រាមដៃមួយនេះ អាពាក់អញ្ជៀនប្រមាណការ៉ាត់នេះ លោកជំទាវណា បើគេឲ្យ 100,000 ដុល្លារឲ្យគេកាត់ទេ មើលទៅមិនឲ្យទេ ដោះស្ដាយណាស់ម្រាមដៃ ស្ដាយណាស់ដៃនឹង ប៉ុន្តែសួរណាណាដែលឲ្យ ស្រាប់តែមកទាស់គ្នា ទាស់គ្នារឿងព្រំរបងដី ទាស់គ្នារឿងកេអកដែលអាចលើកលែងបាន ក្រោះគ្នាគ្រាន់តែរឿងអនុគ្រោះទៅ ដើម្បីយើងសុខទៅទាំងអស់គ្នា វាអត់ទៅរួចរឿងនឹងបាន។ ញាតិញោមជាពុទ្ធបរិស័ទ ថាកាន់តែខ្ពស់កាន់តែមានតែបាន យើងត្រូវការកាន់ធម៌ជាគ្រឿងគ្រប់គ្រង ពីព្រោះបើមិនដូច្នោះទេ ទ្រព្យសម្បត្តិអ្វីអ្វីទាំងអស់ វាអត់ជាសេចក្តីសុខពិតប្រាកដ វាគ្រាន់តែជាសេចក្តីសុខបន្លំភ្នែកអ្នកដទៃ ហើយមិនមាននរណាម្នាក់ដឹងថាយើងទុកជាងខ្លួនយើងនោះទេ ជាងទុកជាងខ្លួនយើងនេះទេ។ ដូចទៅតែឯង ដូចញោមខំអីអញ្ចឹង ញាតិញោមមើល សាងនៅអ្វីទទួលផលនឹងសម្រេចទៅដោយប្រការផ្សេងផ្សេង អ្នកដតីមិនដឹង ប៉ុន្តែខ្លួនយើងគឺជាអ្នកដឹងម្ល៉េះហើយ បានជាមានអត្តភាពជាមនុស្សនេះហើយ ត្រូវតែសាងល្អ ត្រូវតែសន្សំល្អ កុំដើរបែកខ្នងឲ្យពធ កុំដើរបែកខ្នងឲ្យសេចក្តីល្អ កុំដើរបែកខ្នងឲ្យគុណធម៌គឺសេចក្តីល្អ ពីព្រោះជីវិតមិនទៀង សង្ខារមិនទៀង។ ប្រព្រឹត្តទៅសាងសេចក្តីសុខ សាងសេចក្តីល្អឲ្យហើយស្រេច ដើម្បីជាទីពឹងទេណា។ សូមអនុមោទនា។ យោនរោរិនរៈទាំងឡាយ ហើយបានកើតមកហើយគ្រប់អង្គា ជាលៀបឧត្តមធំមហិមា គួរអ្នកឧស្សាហ៍សាងដើមទុន កុំបីលងលក់វង្វេងភ្លេច ចុះចាញ់កលល្បិចនៃកាមគុណ គិតកាញ់កុំឲ្យចាញ់ជាតិមុន តែសុនដល់សយគង់ស្រាយក្រោយ។ សាងល្អក្រណាស់ដូចច្រាស់ទឹក ប្រឹងល្ងាចប្រឹងព្រឹកកុំបណ្ដោយ ទោះទាំងទឹកភ្នែកជ្រែកក៏ដោយ ចុងក្រោយផលបានខ្សានសុខា។ ទឹកមួយប្រឡងកងក្បងនឹងដៃ នាំឲ្យចង្រៃល្អក់វវឹក គួលិតជង្គង់បង្អោងក្រេបផឹក បរិចបានមួយក្អឹកបំបត្តិខាស់ក។ ជីវិតមានតិចកុំបាច់ធ្វើបាប ថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អ សុនសោមធម៌ស្អាតសង្វាតធម៌ស ឲ្យដូចជាស្កររក្សារសផ្អែម។ សូមអនុមោទនា។ ធម្មទេសនាបញ្ចប់ប៉ុណ្ណឹងទៅចោះ ដើម្បីសមស្របជាមួយនឹងពេលវេលា។ ញាតិញោមស្រីប្រុសទាំងអស់ លោកជំទាវឯកឧត្តមទទួលភ្ញៀវប្រពឡើងនៅកងការមហាកសលដតីទៀតហើយ។ មុននឹងបញ្ចប់នៅពធទេសនា ក៏សូមលើកឡើងនៅបរិកសលឧទ្ទិសថ្វាយទៅដល់សម្ដេចព្រះមហាវរក្សត្រ ព្រះបរមរតនកោដ្ឋនរោត្តមសីហនុ ដែលបានសោយទីបង្គត់កាលពីថ្ងៃ15រោចរនុយខែផតបុត្រនោះ សូមឲ្យសម្ដេចបានទទួលនៅព្រះកុសលដែលកូនចៅប្រុសស្រីបានបំពេញហើយឧទ្ទិសថ្វាយនៅក្នុងវេលាពេលនេះ។ បើបានទទួលហើយ ក៏សូមឲ្យបានទៅយាងទៅសោយសុខសួគ៌ទេវលោកជាភ័យយោភាពតរៀងទៅ និងបុណ្យកុសលមួយចំណែកទៀត ក៏សូមឧទ្ទិសជូនយ៉ាងខ្ពង់ខ្ពស់ចំពោះញោមឧបាសិកាខុម ដែលលោកបានលះលោកនេះទៅកាន់លោកមុខ ញាតិកាទាំង7សន្តានរបស់ម្ចាស់ផ្ដើមទាន ប្រធានផ្ដើមបុណ្យរបស់ញាតិញោមស្រីប្រុសទាំងអស់ ពិសេសមានញោមឧបាសិកាខុមនេះ 3ឆ្នាំហើយដែលកូនលែងបានឃើញមុខម៉ែ 3ឆ្នាំហើយដែលកូនលែងបាននិយាយសារសងជាមួយម៉ែ ប៉ុន្តែកូនដឹងយ៉ាងច្បាស់ថាកូនពុំមានអ្វីអាចជួយម៉ែបាន ក្រៅអំពីបុណ្យកុសល ដើម្បីជាការតបស្នងសងគុណ គុណគឺសេចក្តីល្អរបស់អ្នកម៉ែ ដែលម៉ែបានបង្កើតកូន ចិញ្ចឹមបីបាច់ថែរក្សា ទំនប់បំរុងផ្ចុងផ្ដើមកូនឲ្យមាននៅថ្ងៃនេះនោះឡើយ។ ដូច្នេះម៉ែហើយ សូមម៉ែទទួលយកនៅសន្តានចិត្ត ទទួលយកនៅបុណ្យនៅកុសលដែលកូនចៅបានធ្វើឧទ្ទិសថ្វាយទៅហើយនេះ សូមឲ្យម៉ែបានទទួល ញាតិកាទាំង7សន្តានបានទទួល។ បើបានទទួលហើយ សូមឲ្យម្ដាយក៏ដូចជាញាតិកាទាំងអស់បានទៅកើតក្នុងទីពងខ្ពស់ហួសទុកលំបាក បើបានទៅកើតហើយ ក៏សូមឲ្យរិតរឹងតែចម្រើនជាភ័យយោភាពតរៀងទៅ និងបុណ្យកុសលមួយចំណែកទៀត ក៏សូមប្រគេនដល់គណៈគុណចាស់គ្រប់ព្រះអង្គ ចែកជូនដល់ញាតិញោមជាពុទ្ធបរិស័ទ ឯកឧត្តមលោកជំទាវ ទាំងញាតិញោមបានស្ដាប់ពធនៅក្នុងពេលនេះ និងតាមរលកធាតុអាកាសជាដើម ក៏សូមឲ្យបានកោប្រទះជួបទៅនឹងពុទ្ធបោទាំងឡាយ4ប្រការ អាយុ វណ្ណៈ សុខៈ ពលៈ ព្រមទាំងសម្បត្តិទាំងឡាយ3ប្រការ សម្បត្តិមនុស្ស សម្បត្តិទេវតា និងសម្បត្តិអស្ចារ្យ គឺសម្បត្តិព្រះនិព្វាន កំបីអខានឡើយ។ អយ៉ាងសង្ឃបេនសមតារីពធទេសនា ដែលសម្ដែងរៀបរាប់អំពីបុណ្យខួបគម្រប់3ឆ្នាំរបស់ញោមឧបាសិកាហ៊ីងខុម នៅក្នុងវរៈឱកាសនេះ ក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះ ស្លេះប៉ុណ្ណឹងអស់សេចក្តី ចប់វិជ័យនៃវិចាថាអេវ៉ាំង។